ាទសួស្តីអស់លោកលោកស្រីនៅនាងកញ្ញាជាទីមេត្រីតទៅនេះសូមស្ដាប់អត្ថបទក្រុមចំណងជើងថាមុខរបរថ្មីនាសម័យសម្ដេចតាជូមុខរបររកស៊ីនៅក្នុងសម័យតាជូមានច្រើនជាអណេកប៉ុន្តែមុខរបរដែលប្លែកហើយងាយគឺមុខរបរដើរក្រវីតុងមុខរបរនេះមានមនុស្សមិនច្រើនទេដែលចូលចិត្តធ្វើវាពួកអ្នកប្រកបមុខរបរនេះពួកគេតែងតែជួបជុំផ្ដុំនៅមុខស្ថាប័នរដ្ឋឬក៏ឯកជនមិនថានៅក្នុងក្រុងឬជនបទឡើយបច្ចុប្បន្ននេះគេរកស៊ីបានបំផុតនៅតាមជនបទពិសេសជាយដែនតាមបន្ទាត់ព្រំប្រទល់កម្ពុជាវៀតណាមរាល់សប្តាហ៍ព្រឹកថ្ងៃសៅរ៍ឬថ្ងៃអាទិត្យពួកក្រុមនេះតែងដើរក្រវីតុងជាតិឲ្យបក់រវិចរវិចស្រែកហ៊ូកញ្ជ្រៀវអើងកងរំពងថតផុសឬបង្ហោះតាម Facebook ដោយភ្ជាប់ពាក្យថាសូមជួយไลค์និង Share ឲ្យបងប្អូននៅក្រៅប្រទេសបានដឹងផងប្រយោគនេះគឺជាការប្រាប់ដល់ដៃគូវិនិយោគដែលរកស៊ីជាមួយគេគឺមេខ្លងនៅក្រៅប្រទេសឲ្យខំប្រមូលលុយមូលនិធិជួយដល់មុខរបររបស់ពួកគេជាបន្តទៀតចំណែកអ្នកនៅក្រៅប្រទេសដូចជាកូរ៉េខាងត្បូងអាមេរិកបារាំងមួយចំនួនខ្លះនៅពេលដែលបានលើបែបនេះក៏ញាប់ដៃជើងតើប្រាប់មនុស្សដែលគេធ្លាប់បោកបានទាំងឡាយនោះថានៅស្រុកខ្មែរមានគេក្រវីតុងហើយសូមឲ្យបងប្អូនជួយលុយជួយកាក់ផងមនុស្សដែលមិនសូវដឹងមុខរបរនេះក៏ចេះតែខំបេះពីមាត់ពង្រត់ពីកខ្លួនឯងដល់ឲ្យតាមមានតាមបានជាហោហែដោយឡែកពួកអ្នកក្រវីតុងនេះពេលល្ងាចតែជួបជុំគ្នាដើម្បីទទួលប្រាក់កម្រៃថ្លៃដើរក្រវីយប់ឡើងមូលមីចូលបារខារ៉ាអូខេដើរផឹកស៊ីហឺហាមានទឹះក្បាលនៅណាព្រោះកម្ពុជាគឺជាប្រទេសដែលមានសុខសន្តិភាពនិងមានការអភិវឌ្ឍនិយាយពីអ្នកចូលរួមលុយឬក៏ផ្ដល់មូលនិធិមុខរបរនេះវិញព្រឹកឡើងងើបទៅធ្វើការមួយថ្ងៃទល់យប់ប្រលឹមបាត់ប្រលប់ដល់អស់កម្លាំងលះតលហៃបាយទឹកមិនឆ្ងាញ់មិនហ៊ានសូវចាយផឹកស៊ីស្រីញីដូចអ្នកដើរក្រវីតុងឡើយអ្នកដើរក្រវីតុងមួយសប្តាហ៍តែមួយដងឬពីរដងតែមានពេលសម្រាកលំហែកាយទៅកាន់តំបន់ទេសចរនានាយ៉ាងរំភើយផៃផាត់ដេកអូតែម៉ាស៊ីនត្រជាក់ស្រូបយកខ្យល់អាកាសបរិសុទ្ធឲ្យផុតទុក្ខផងទាំងពួងឯមេមេរបស់គេមានប្រាក់ហូរហៀរបង្កើតអាជីវកម្មខ្នាតធំបានជិះឡានទំនើបបានคล้ายជាសិទ្ធិនយោបាយរីឯអ្នកផ្ដល់ជំនួយខ្លះនៅស្រុកក្រៅផ្ទះជួលគេចំណាយសពគ្រប់បែបយ៉ាងបងពុនសពសារពើរកប្រាក់ចាយស្ទើរមិនទាន់សែនវេទនាអ្នកដើរក្រវីតុងទាំងនោះនៅពេលរកស៊ីមិនសូវបានប្រាក់ធ្វើល្បិចស៊ីអារម្មណ៍ចេះយំស្រែកអូនត្អែនានីលថាម៉ែឈឺដេកពេទ្យថាគ្មានលុយព្យាបាលគ្មានលុយឲ្យថ្លៃផ្ទះថាដាច់បាយថាអត់ការងារធ្វើចោតគេចោតឯងថារើសអើងឬពិបាកចិត្តចង់លេបថ្នាំសម្រាប់ខ្លួនចោតខ្មែរគ្នាឯងថាជាយួនថាជាអាយ៉ងយួនហើយបំផុសយុវជនឈាមរាវឲ្យជួយសែកបន្តតាម Facebook ជានិច្ចកាលរដ្ឋាភិបាលកម្ពុជាលោកបានយកចិត្តទុកដាក់ខ្ពស់ចំពោះបញ្ហាព្រំដែនរួចគឺជាចំណុចដ៏រសើបបំផុតប្រជាជនកងកម្លាំងនៅតាមបន្ទាត់ព្រំដែនខំពាំងការពារគ្រប់វិនាទីនៅតែមិនមានឈ្មោះថាជាវរៈបរោះវរៈនារីស្នេហាជាតិចំណែកអ្នកដើរក្រវីតុងតែមួយភ្នែកមកវិញមិនទាំងបានអីសោះស្រាប់តែคล้ายទៅជាវរៈបរោះវរៈនារីអ្នកស្នេហាជាតិអនិច្ចាអើយសែនអនិច្ចាប្រាជ្ញាសពសត្វទាំងឡាយអើយមរិចឡើយឆោតល្ងងភងឲ្យគេបោកថោកអីក៏ថោកឲ្យគេបោកងឹបមុខមិនរួចយ៉ាងនេះសូមអរគុណចំពោះការតាមដានទស្សនា